ជាក្មេងក្រៅសាលាឲ្យចូលរៀនមិនចង់ចូលចិត្តធ្វើអីផ្សេងអស់តាមតែចំណងដូចលុយម៉ាក់1ដុល្លារដាក់ណែតបាន3តង់ជីវិតវ័យកុមារអស់ហើហាហើយត្រឹមកង់ដល់ម៉ោងចូលផ្ទះស្បែកជើងក៏មិនមានការបោកខ្ញុំក៏បានយ៉ាងម៉េចហើយអ្នករៀនមកខ្ញុំភ័យស្លន់ស្លាដោយប៉ូលីសដេញចាប់ចោលគ្រូសាឈរមកសាលាគ្រូថាខ្ញុំអត់មកអវត្តមានពី3ថ្ងៃស៊ីអស់ពី3ដៃម៉ាក់រត់ចូលមកខាត់ប៉ាប្រាប់ថាកុំអីខ្ញុំយំស្ទើរសន្លប់ភាំងភ័ណ្ឌអស់ស្មារតីពេលនោះខ្ញុំពិតឈឺមិនមែនព្រោះគាត់វាយត្រឹមមួយម៉ាត់យ៉ាងខ្លីម៉ាក់បាខំណាស់រាល់ថ្ងៃឯងជាកូនបងអនាគតត្រូវមើលប្អូនម៉ាក់បាចូលឲ្យចំណាស់គ្មានពេលយូរទេកូនរាប់ឆ្នាំរាប់